នកាយក្រាបថ្វាយបង្គំអ្នកម្ដាយពីរុំឪពុកខ្ញុំណាតាំងពីកូនបែកពីគ្រួសារកូនសែនទុក្ខារលឹកអាឡាយឥឡូវគឺពេលវិស្មង្ការកូនត្រេកត្រអាបានជួបលោកថ្លៃកូនរៀបចំចេញចាក់វិទ្យាល័យឲ្យនាមដៃថ្លៃទាំងស្រទឹកមេត្រាម្ដាយអើយនាមដៃកូនស្ដាយគុំបាននៅជួបជុំយូរយាអម្ដាយកុំព្រាកូនសូមលាទៅតវិជាទានហើយនាមได้ថ្លៃសូមដាយកុំយល់សូមដាយភិរុំនៅបានសុខសប្បាយចិនដកតែកូនមិនដាយទៀនហើយដើម្បីបំពេញចិនដាលោកថ្លៃអើម្ដាយអើយនាមម្ដាយកូនស្ដាយគុំបាននៅជួបជុំយូរយាម្ដាយកុំព្រាកូនសូមលាទៅតវិជាទានហើយនាមได้ថ្លៃសូមដាយកុំយល់សូមដាយភិរុំនៅបានសុខសប្បាយចិនដកតែកូនបាច់ម្ដាយទៀនហើយដើម្បីបំពេញចិនដាលោកថ្លៃអើ